ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាសំណាងផ្ទួនផ្ទួនប្អូនស្រីមរកតបានទទួលអំណោយពីសម្ដេចគតិប្រធបណ្ឌិតប៊ុនរនីហ៊ុនសែនចាដើម្បីឲ្យជ្រាបកាន់តែច្បាស់ក៏ដូចជាដឹងពីព័ត៌មានតាក់ទងទៅនឹងប្អូនស្រីមរកតតើសម្ដេចចាគតិប្រធបណ្ឌិតប៊ុនរនីគាត់បានប្រកល់ជូនអ្វីនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចានៅកាលពីប្រហែលថ្ងៃមុនកន្លងទៅនេះនៅលើបណ្ដាញសង្គម Facebook ហាក់បីដូចជាកំពុងតែមានការផ្ទុះខ្លាំងរឿងក្មេងកែវមរកតអាយុ14ឆ្នាំរៀនថ្នាក់ទី8នៅវិទ្យាល័យហ៊ុនសែនប៊ុនរនីផ្សារដើមថ្កូវត្រូវបានក្មេងស្រីមួយក្រុមនាំគ្នាធ្វើបាបព្រួតវាយធ្វើបាបលើរាងកាយដូចជាសត្វធាតុហើយពិតជាខ្លោចចិត្តឃើញហើយពិតជាខ្លោចចិត្តខ្លាំងណាស់ទន្ទឹមនឹងរឿងនេះដែរបន្ទាប់ពីមានការបែកធ្លាយនៅវីដេអូវាយធ្វើបាបរួចមកធ្វើឲ្យគ្រួសារចិនរងគ្រោះជាពិសេសឪពុកម្ដាយមានអារម្មណ៍តក់ស្លុតខ្លាំងព្រោះទទួលយកមិនបាននៅសកម្មភាពដែលក្មេងស្រីមួយក្រុមនោះបានវាយធ្វើបាបមកលើកូនស្រីរបស់ខ្លួនយ៉ាងដូចនេះហើយតាំងពីតូចមកដល់ធំពេលនេះគាត់មិនដែលហ៊ានវាយធ្វើបាបលើកូនស្រីរបស់គាត់តែគាត់ស្រឡាញ់កូនគាត់ដូចជាកាវភ្នែកអញ្ចឹងជាមួយគ្នានេះដែរបន្ទាប់ពីបានឃើញដូច្នេះហើយខាងក្រុមគ្រួសាររបស់ប្អូនស្រីរងគ្រោះបាននាំកូនស្រីរបស់ខ្លួនទៅដាក់ពាក្យបណ្ដឹងនៅកាន់សមត្ថកិច្ចដើម្បីធ្វើការឃាត់ខ្លួនក្រុមក្មេងស្រីទំនើងមួយក្រុមនោះដើម្បីយកមកសួរនាំឲ្យដឹងមូលហេតុនឹងដំណើរដើមតោងដែលធ្វើឲ្យឈានដល់ការវាយធ្វើបាបកូនគាត់ដូច្នេះមកដល់ពេលនេះចំពោះរឿងនេះត្រូវបានបញ្ចប់ទៅហើយដោយខាងជនរងគ្រោះព្រមទទួលសំណងខាងលើចំនួន2000ដុល្លារដើម្បីធ្វើការបញ្ចប់រឿងនេះប៉ុន្តែចំពោះការទទួលសំណងលុយនេះត្រូវបានមហាជនជាច្រើនបានសម្ដែងនៅអារម្មណ៍មិនពេញចិត្តយ៉ាងខ្លាំងព្រោះសំណងនេះវាមិនស័ក្តិសមទៅនឹងទង្វើរបស់ក្មេងស្រីទំនើងមួយក្រុមនោះទាល់តែសោះតែយ៉ាងណាមិញនៅថ្ងៃនេះដែរកាកបាទក្រហមកម្ពុជាបាននាំអំណោយថវិកាចំនួន2លានរៀលរួមជាមួយនឹងគ្រឿងឧបភោគមួយចំនួនចូលទៅជូនប្អូនស្រីស្រុនកែវមរកតដើម្បីជាការលើកទឹកចិត្តក៏ដូចជាការជំរុញដល់ក្មេងស្រីរូបនេះឲ្យឈប់មានការភ័យខ្លាចនិងបន្តការខិតខំសិក្សាដើម្បីអនាគតភ្លឺត្រចះត្រចង់ទៅថ្ងៃមុខបន្ទាប់ពីទទួលអំណោយរួចមកប្អូនស្រីស្រុនកែវមរកតក៏បានធ្វើការបង្ហោះថ្លែងអំណរគុណទៅដល់កាកបាទក្រហមកម្ពុជាយ៉ាងដូចនេះថាសូមថ្លែងអំណរគុណយ៉ាងក្រៃលែងដល់លោកអ៊ំខាងកាកបាទក្រហមកម្ពុជាដែលបានអញ្ជើញមកសួរសុខទុក្ខរូបនាងខ្ញុំជាទុនរងគ្រោះដល់ផ្ទះចាដូច្នេះតែបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់ប្អូនស្រីកែវមរកតគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា